ខាងមុខខ្ញុំនេះប្រាសាទវត្តប្រាសាទបងប្អូននៅខាងគរជ័យខ្ញុំជិះកាត់ហ្នឹងឥឡូវក៏ចូលមកបន្តិចមកហើយខ្ញុំក៏ធ្លាប់មកថតម្ដងដូចជាចូល2ឆ្នាំមុន OK ឥឡូវយើងចូលទៅមើលបន្តិចទៅបើយើងមកកាត់ហ្នឹងហើយសម្រាប់ប្រាសាទនេះគឺកសាងនៅចុងសតវត្សទី10ហើយកសាងពីថ្មបាយក្រៀមនេះថ្មបាយក្រៀមមើលទៅលើមើលទៅលើឡើងខ្ពស់គួរសមដែរហើយនេះខាងមុខគឺនៅក្នុងវត្តតែម្ដងបងប្អូននៅក្នុងវត្តខ្ញុំជិះកាត់នេះមិនមែនជិះកាត់នេះមកនេះអញ្ចឹងគឺចូលថតឲ្យបងប្អូនមើលតិចទៅហើយសម្រាប់ពីខាងមុខនេះពីខាងមុខឯងសម្រាប់ពីខាងមុខបងប្អូនបានជិះកាត់តនីអីអាចចូលមកមើលបានគឺនៅក្នុងវត្តតែម្ដងតោះឥឡូវយើងចូលបន្តិចមកហើយនេះសម្រាប់ពីខាងមុខនេះផ្ទាំងថ្មហើយនៅក្នុងហ្នឹងបងប្អូនសិតតែនេះនេះសិតតែស្មៅក៏ដូចជាមានវល្លិមានអីដោះឡើងពេញហ្នឹងអស់ហើយដូចជាដើមពោនេះហើយនេះសម្រាប់ពីខាងស្ដាំបើស្អីយើងចូលពីខាងនេះទៅណាខាងស្ដាំហើយខាងឆ្វេងដូចជានោះខ្ពស់គួរសមហើយខាងនោះដូចជាបាក់បែកអស់ច្រើនសម្រាប់ខាងនោះណា OK ហើយចូលមកផ្លែតបន្តពីចេញពីហ្នឹងទៅទៅខាងដងតុងវិញហ៎បងប្អូនខ្ញុំជិះជិះមកមកដល់ហ្នឹងមកដល់ហ្នឹងអញ្ចឹងឈប់ម៉ូតូហ្នឹងក៏ចូលមើលបន្តិចទៅហើយវត្តធំទលាយល្អសម្រាប់វត្តនៅខាងនេះដូចជាសំណល់បែកបាក់ដែលប្រាសាទហ្នឹងនេះដូចជាដាក់នៅខាងនេះដាក់នៅខាងនោះដាក់នៅខាងនោះហើយនេះបើយើងឈរដូចថារៀងឆ្ងាយបន្តិចទៅនេះឈរឆ្ងាយបន្តិចគឺយើងនឹងឃើញវាច្បាស់ណាឃើញច្បាស់នេះនៅខាងក្រៅខ្ញុំនេះហើយសម្រាប់ខ្ញុំខ្ញុំចូលចិត្តដូចថាកន្លែងប្រាសាទកន្លែងអីហ្នឹងគឺខ្ញុំចូលចិត្តមែនទែនដូចកាលវីដេអូមុនខ្ញុំចូលភ្នំឈ្ងោកអញ្ចឹងបងប្អូនបងប្អូនដែលមិនធ្លាប់ទៅអាចទៅលេងបាននៅក្នុងរូងហើយខ្ញុំក៏ធ្លាប់ចូលក្នុងប្រាសាទភ្នំខ្យងដែរនៅក្បែរផ្ទះខ្ញុំនៅខាងកំពង់ត្រាចបើសម្រាប់ប្រាសាទមួយទៀតនៅក្បែរផ្ទះខ្ញុំដែរនៅកើតផ្ទះខ្ញុំប្រាសាទភ្នំតតុងឬក៏ហៅមួយយ៉ាងទៀតថាគុហេប្រាស់បងប្អូនអាចចូលទៅមើលវីដេអូរបស់ខ្ញុំបានអាហ្នឹងសម្រាប់អ្នកដែលមិនធ្លាប់ស្គាល់ណាអ្នកមកកពតអាចមកលេងបានឥឡូវខ្ញុំត្រូវទៅវិញហីទៅវិញ OK បន្ទាប់ពីយើងចូលលេងមកផ្លេតហើយហើយសម្រាប់ផ្លូវខាងខាងសាបេតុងទាំងអស់ទេ OK បងប្អូនអរគុណ។